តាលោកបងលោកអនុញ្ញាតទេទៀនសូមទៀនលោកជាតិសូមទៀនលោកមានប្រសាសន៍ថាថុអគុណណាស់លោកមហាខាងបត្រាលោកបានហែហមឥឡូវនេះបាទមហាមេបាខាងខ្ញុំបាទក៏បានចេញមកទទួលនៅមុខឡងព្រះស្រាប់ហើយបាទសូមជម្រាប ខ្ញុំបាទសូមគោរពអញ្ជើញលោកជំទាវដែលលោកមានភារៈដឹកដៃកូនក្រមុំបាទសូមលោកអញ្ជើញដឹកដៃកូនក្រមុំចេញមកប្របងរមាសរបងដំរីបាទ
ចុះពួកអត់ចុះហើយខោចថ្វាយកូនក្រមុំបាទមកសុំអញ្ជើញលោកជំទាវដឹកដៃកូនក្រមុំបាទអញ្ជើញលោកជំទាវដឹកដៃកូនក្រមុំលោកអញ្ជើញដឹកដៃកូនក្រមុំចូលទៅខាងក្នុងសិនបាទហើយអញ្ជើញដឹកដៃខាងកូនក្រមុំលោកមេត្តាអញ្ជើញមានប្រសាសន៍តាមការគួរនៅក្នុងទម្រង់ពិធីពិសាស្លាកំណត់បាទសាធុសាធុអបគុណណាស់ដោយបានកអនុញ្ញាតដល់គង់ពួរអំពីអ្នកអុកញ៉ាភក្តីប្រស្ដេច ដែលជាមេបាធំតំណាងលោកប្រុសលោកស្រីដែលត្រូវជាមេបាបិតាខាងកូនក្រមុំខ្ញុំបាទជាអ្នកមហាក៏សូមចូលខ្លួនដើម្បីមកនិយាយជើងការជំនួសអស់លោកមេបាខាងបត្រាប៉ុន្តែមុននឹងប្រពៃពិធីខ្ញុំបាទក៏សូមលើកហាត់ក្រាបប្រតិបត្តិវត្តមានដល់គង់ពួររបស់អាយដាមលោកជំទាវលោកអង្គញាលោកប្រុសលោកស្រីមេបាតូចធំទាំងអស់ ហើយខ្ញុំបាទក៏សូមជម្រាបសួរទៅលោកអ៊ំដែលជាមេបាតំណាងដែរទៀតតើអស់លោកមេបាធំធំដែលលោកមានភារៈអញ្ជើញអង្គុយក្បាលកន្ទេលក្បាលព្រំលោកបានអញ្ជើញមកជួបជុំអស់ហើយឬនៅទៀនសូមទៀនលោកជៀបសូមទៀនលោកមានប្រសាសន៍បាទសាធុបបិណាជម្រាបប្រសាសន៍ជូនលោកគួយមហាឲ្យបានជ្រាបដែរថាមេបាខាង